សូមឲ្យអាដាមអាបារីត្រីខែជួយគ្រប់គ្រងទៅដល់កងកម្លាំងសមត្ថកិច្ចដែលត្រូវអនុវត្តច្បាប់ក្នុងការបង្ក្រាបនិងទប់ស្កាត់គ្រឿងញៀននេះយើងឃើញថាខេត្តមួយចំនួនក៏បានខិតខំប្រឹងប្រែងប៉ុន្តែខេត្តមួយចំនួនក៏បានខិតខំដែរប៉ុន្តែខិតខំឲ្យតែបានមកបានក្នុងនេះអគ្គស្នងការនៅមានត្រៀមកម្លាំងមកក្រុមហើយបើថាមិនចោះធ្វើយើងផ្ដាល់កម្លាំងមិនចោះធ្វើឲ្យសុំទោសឲ្យស្ទើរតែធ្វើជំនួសខ្ញុំមកទុកឲ្យចោកនេះវាត្រឡប់មកវិញវាអឹបអួរបឹងរបស់យើងដែលយើងខំសម្អាតម្ដងតិចម្ដងតិចសម្ដេចមហាវរទដីក៏បានលើកឡើងហើយយើងត្រូវតែសម្អាតផ្ទះសម្អាតបឹងរបស់យើងហើយក្នុងនាមក្រសួងមហាផ្ទៃខ្ញុំតម្កល់ឆន្ទៈខ្ពស់ធ្វើយ៉ាងម៉េចផ្ដាល់ការគ្រប់គ្រងដល់គណៈកម្មការហើយជាពិសេសសមាជិកសមាការជាពិសេសកម្លាំងសមត្ថកិច្ចរបស់យើងឲ្យមានឆន្ទៈខ្ពស់ដូចប្រមុខរាជរដ្ឋាភិបាលដែរមិនមែនតែរាជរដ្ឋាភិបាលគាត់និយាយហើយត្រូវតាមដានត្រូវត្រួតពិនិត្យនោះទេចឹងហើយយើងត្រូវតែបន្តឆន្ទៈខ្ពស់ទៅលើកិច្ចការនេះ Today ISP get connected